លោកអ្នកនឹងបានទទួលអារម្មណ៍រីករាយជាមួយកាហ្វេទឹកកកដ៏ឆ្ងាញ់ពិសានៅពេលដែលលោកអ្នកមកចាក់ប្រេងឥន្ធនៈនៅស្ថានីយ៍ Caltex ដែលមានផ្សារ Starmart ក្នុងសប្តាហ៍នេះរាល់ពេលដែលលោកអ្នកមកចាក់ប្រេងឥន្ធនៈនៅស្ថានីយ៍ Caltex លោកអ្នកនឹងបានពិសាកាហ្វេ Nescafe 3-in-1 Condenser មួយកែវដ៏ឆ្ងាញ់ សូមអញ្ជើញមកកាន់ស្ថានីយ៍ Caltex នៅជិតៗលោកអ្នកក្នុងថ្ងៃនេះដើម្បីភ្លក់រសជាតិកាហ្វេដ៏ឆ្ងាញ់ពិសាមុនពេលអស់ពីស្តុក Caltex ធម្មពលដែលសកម្មជានិច្ច